healthy young pretty care គឺជាក្រុមហ៊ុនគ្រឿងសម្អាងដែលមានផលិតផលថែរក្សាសម្រស់គ្រប់ប្រភេទលោបដាច់គេចាប់តាំងពីចុងសក់ដល់ចុងជើងជ្រើសរើសតំណាងចាយចាយ25ខេត្តក្រុងដោយចំណាយត្រឹមតែ36ដុល្លារតែប៉ុណ្ណោះលោកអ្នកមានឱកាសចំណេញច្រើនចំណេញទាំងសម្រស់ចំណេញទាំងសុខភាពល្អបានតែមុខរបរចំនួនរាប់ពាន់ដុល្លារតើអ្នកទៅរកឯណាបានព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ070ការ៉េ7និង16ឬចុចចូលទៅកាន់ link group Telegram ដែលមាននៅខាងលើ video នេះ Healthy Young Pretty Care ភាពអមតៈនៃសម្រាប់